សួស្តីអ្នកនរខ្ញុំណាល់ហើយវីដេអូនេះជាវីដេអូទី7នៅក្នុង TCNA course របស់យើងហើយវីដេអូនេះខ្ញុំនឹងនិយាយពី IPv4 addressing អូខេ so យើងបាននិយាយចាហើយនៅក្នុងវីដេអូទី5និងវីដេអូទី6នៅ like របៀបដែលតន័យវាត្រាវនៅក្នុងប្រព័ន្ធមូលដ្ឋានយើងហ្នឹងហើយនៅក្នុង LAN យើងហ្នឹងហើយបងអ្នកនរគ្នាអាចទៅ review អាចទៅបាន internet LAN switching ហ្នឹងហើយវីដេអូហ្នឹងយើងនឹង continue និយាយពីរបៀបដែលតន័យវាអាចទៅនិយាយជាមួយ network ផ្សេងអាចនិយាយជាមួយ internet បានអីចឹងទៅហើយបើយើងមើល OSI model នៅវីដេអូទី5វីដេអូទី6យើងនិយាយនៅ layer 2 like internet LAN switching like របៀប switch ឧបករណ៍ switch ដំណើរការចឹងទៅហើយវាថានៅ layer 3វិញ network layer ហ្នឹងវាមិនមាន IP ហើយ router វាដំណើរការនៅ layer 3ហ្នឹងឯងចឹងទៅyeah វីដេអូហ្នឹងយើងនិយាយពី like app IP ហ្នឹងរបស់ like process របស់ IP ហ្នឹងវាទៅនិយាយជាមួយ network ផ្សេងបានមិននិយាយជាមួយ internet បានមិនចឹងទៅហើយយើងមើល IP មិនយើង calculate IP មិនចឹងទៅហើយ yeah ត្រូវមុនយើងចូលមេរៀនយើង review ពី OSI model នឹងតិចសិនទៅហើយដូចនិយាយចឹង layer 3 OSI model network layer will provide connectivity between end host នៅ different network outside the LAN ហើយមានន័យថាវាអាចឲ្យកុងទ័រមួយទៅនិយាយជាមួយកុងទ័រមួយទៀតនៅក្នុង network ផ្សេងមួយទៀត outside LAN យើងហើយទី2វា provide logical addressing ហ្នឹងឯង IP address យើងប្រើ IP នៅលើ layer 3ហើយទី3we provide path selection between source and destination អានេះមានន័យថាឧទាហរណ៍អ្នកអាចសម័យបានបើថាយើងចង់ send តន័យចេញពីភ្នំពេញទៅសៀមរាបអូខេបើថាយើងចង់ send តន័យចេញពីភ្នំពេញទៅសៀមរាបយើងមិនត្រូវការប្រើ router ទៅនិយាយជាមួយ internet ហើយ router ហ្នឹងមានផ្លូវច្រើនណាវាមានផ្លូវច្រើននៅលើ internet ហ្នឹងបើយើងចង់ send ពីភ្នំពេញទៅសៀមរាបអញ្ចឹងទៅអា layer 3ហ្នឹងវាមាន function មួយវា provide path selection ចង់និយាយថាប្រាប់ថា like រកផ្លូវមួយណាចេញពីភ្នំពេញហ្នឹងទៅសៀមរាបល្អជាងគេអញ្ចឹងទៅថាលឿនជាងគេអញ្ចឹងទៅហើយយ៉ាហើយ router វាដំណើរការនៅ layer 3ហ្នឹងឯងអូខេហើយឥឡូវចូលមកមើល example នេះwith diagram នេះខ្ញុំយកមកពី video part 5 video part 6 internet LAN switching យើងហ្នឹងហើយអ្នកនរក៏ដឹងដែរបើយើងនេះ IP យើងហ្នឹងបើយើង IP ហ្នឹងវាមិន like តំណាងឲ្យមក whole network ហ្នឹង network មួយហ្នឹងមែនទេពីព្រោះ like switch ឧបករណ៍ switch បើ connect ចូលគ្នាពីរអញ្ចឹងវា expand network ក៏បង្រីក network យើងឲ្យធំអញ្ចឹងទៅមែនទេហើយវាមិនមែនបង្កើត network ថ្មីនោះទេអញ្ចឹងទៅបើថាយើងអានេះយើងដាក់ IP នេះទេអូខេ IP PC1 PC2 PC3 PC4 អញ្ចឹងទៅប៉ុន្តែបើថាយើងចង់ send តន័យចេញពី PC1 ទៅ PC3 ក៏ PC4 អញ្ចឹងទៅយើងឧទាហរណ៍យើង send មកដល់ switch send មកដល់ switch វាបើថាវាអត់ស្គាល់like MAC address របស់ PC មួយហ្នឹងទេវាមិនធ្វើការ podcast ធ្វើការ podcast ហើយយើងដឹងហើយ podcast វា send ទៅឲ្យគ្រប់ឧបករណ៍ទាំងអស់នៅលើបណ្ដាញយើងប៉ុន្តែអត់ send ទៅច្រកដែលវាចេញមកនោះទេហើយឧទាហរណ៍ឥឡូវនេះមកដល់ live speak មួយទៀតវា podcast ម្ដងទៀតអញ្ចឹងទៅមែនទេអាហ្នឹងnetwork តែមួយ network មួយប៉ុន្តែបើយើងសាកសម័យមើលយើងដាក់router ម្ដង router នៅកណ្ដាលហ្នឹងពេលយើងដាក់ router នៅកណ្ដាលហ្នឹងវាបង្កើត network 2ហើយអូខេបង្កើត network 2ហើយវាមិនមែនមួយទៀតទេហើយអ្នកអរនេះឃើញណាអ្វីដែលខុសគ្នាគឺនេះឃើញអានេះ .1 ហើយនេះ .2 អូខេនេះ .1 ហើយ .2 អញ្ចឹងទៅវាតំណាងឲ្យ network 2ផ្សេងគ្នាឯងព្រោះយើងដឹងហើយឧបករណ៍ router ពេលយើងឧបករណ៍ router បើយើងដាក់ interface ឥឡូវយើងចូលដាក់ like មកខាង network មកខាងនេះវាដាក់ interface G01 អញ្ចឹងទៅអូខេហើយបើថាមកខាងនេះវាដាក់ interface G00 អញ្ចឹងទៅ interface ផ្សេងគ្នាហើយបើថាឧបករណ៍ router នេះយើងដឹងហើយបើថាវាដាក់ interface ផ្សេងគ្នាអញ្ចឹងយើង like បានបង្កើតបាន network 2ផ្សេងគ្នាហ្នឹងអញ្ចឹងអូខេហើយកន្លែង green នេះកន្លែង00ហ្នឹងអាហ្នឹងវាតំណាងឲ្យ host មានន័យថាឧទាហរណ៍ 192.168.1 ហើយបើថាកន្លែងនេះ .1 វា PC1 មែនទេហើយ .2 វា PC2
ប៉ុន្តែវាតំណាងឲ្យនៅ network មួយនេះទេអញ្ចឹងណាបើថាចង់ទៅ PC3 ក៏ PC4 វាមិនត្រូវប្រើ192.168.2 ម្ដងទៅ network ផ្សេងមួយទៀតហើយវាចង់វាអានេះដូចនិយាយអញ្ចឹងវាតំណាងឲ្យ host ហ្នឹងវាមិនជាឧបករណ៍នៅលើ network យើងអញ្ចឹងទៅវាថាចង់ទៅ PC3.3 អញ្ចឹងទៅហើយចង់ទៅ PC4.4 អញ្ចឹងទៅប៉ុន្តែនៅ network ផ្សេងមួយទៀតដល់ឃើញអីវាខុសគ្នា .1.2 ហ្នឹងឯងហើយកន្លែងទៅនេះហ្នឹងវានិយាយទៅយើងប្រើໄว้សម្រាប់សង្កលក៏ប្រាប់ថាកន្លែងណា network ក៏កន្លែងណា host អញ្ចឹងទៅឧទាហរណ៍ឥឡូវហ្នឹង /24 វាឥឡូវហ្នឹងវាប្រាប់ថា the first 3 is network ហើយទៅហ្នឹងយើង host អញ្ចឹងទៅណាហ្នឹងវាគាត់តែប៉ុណ្្នឹងទេអូខេឥឡូវយើងទៅមើល like example ដូចមុនហ្នឹងឯង like ថាតើន័យវា travel ក្នុង network វាមិនហើយមុនយើងទៅមើល router វាត្រូវការ IP ដែរហើយវាត្រូវការ2 IP យើងដឹងហើយពីព្រោះវាប្រើ interface 2ផ្សេងគ្នាវាហើយវាបង្កើត network 2ផ្សេងគ្នាតើអញ្ចឹងទៅបើថា network ទី1វា 192.168.1 ហើយ 254 ហ្នឹងអាហ្នឹង network ទី1អូខេវាចង់និយាយថាបើថាយើងចង់ send តន័យចេញពី network ទី1ហ្នឹងទៅ network ទី2វាអាច send ទៅ IP មួយនេះបាន IP router ហ្នឹងអញ្ចឹងទៅវាដឹងថាអាច send ទៅ network ទី2បានអញ្ចឹងទៅបើយើង configure ឲ្យវាស្គាល់គ្នាចឹងនិយាយអញ្ចឹងអូខេឥឡូវយើងចូលមើល example send តន័យនៅក្នុងnetwork យើងមួយហ្នឹងសិនទៅប៉ុន្តែlike ឧទាហរណ៍ឥឡូវយើងចង់ send PC1 ទៅ like send តន័យក្នុងចេញ PC1 ណាហើយ switch វា podcast អូខេ podcast ទាំងអស់ចឹងទៅប៉ុន្តែពេលមកដល់ router ហ្នឹងហើយវាត្រប់ឲ្យ router ហ្នឹងបើយើងអត់ configure ចង់ឲ្យវាទៅ like network មួយទៀតក៏ like ចង់និយាយថាបើនៅក្នុងpackage ហ្នឹងវាមាន destination ក៏មានគោលដៅទៅត្រូវទៅ network មួយទៀតអញ្ចឹងទៅហើយឥឡូវហ្នឹងយើង focus តែលើ basic សិនទេចាំយើងតិចយើងនិយាយថែមរបៀបដែល router វា routing និយាយ router ហ្នឹងវាមាន function មួយគេហៅថា routing ហ្នឹងយើងអាចចង់និយាយថាយើង send ពីតន័យចេញពី network មួយទៅ network មួយទៀតបានអញ្ចឹងទៅអាហ្នឹងចាំយើងតិចទៀតឥឡូវយើងយល់ពី IP សិនទៅហើយអាកន្លែងនេះអ្នកនរឃើញអី example ខ្ញុំបើថាយើងចង់ send ដូចមិនអញ្ចឹងយើង send PC1 ទៅដល់ switch វា podcast អញ្ចឹងទៅវា podcast បានតែនៅក្នុង network វាទេវាទៅដល់ network មួយទៀតនោះទេហើយនិយាយទៅខ្ញុំចង់ show example ទៅប៉ុណ្្នឹងសិនទេហើយចាំយើងតទៀតទៅអញ្ចឹងទៅអូខេឥឡូវយើងចូលមកមើល IPv4 header format វាសិនទៅខ្ញុំមកមើលនៅក្នុង Wikipedia ហើយយើងដឹងហើយវីដេអូទី5វីដេអូទី6យើងបានមើល Ethernet header frame ឧទាហរណ៍យើងមាន preamble មាន SLD មាន like source MAC and destination MAC អីចឹងណាហើយឥឡូវយើងមើល IPv4 header ម្ដងអូខេឃើញហើយ IPv4 header វាមានច្រើននៅក្នុងនោះឧទាហរណ៍មាន version មាន total length header checksum អីចឹងទៅប៉ុន្តែវីដេអូហ្នឹងយើងចង់ focus នៅលើsource IP address ហើយនិង destination IP address សិនដោយតែយើងនៅក្នុងវីដេអូទី5វីដេអូទី6ដែរយើងមិន focus នៅលើ source MAC និង destination MAC សិនឥឡូវយើងមើល source IP destination IP សិនអូខេហើយបើយើងមកមើលនៅលើនេះវិញអានេះគឺទំហំវាពី0ដល់31អញ្ចឹងអញ្ចឹងទៅបើថា source IP address និង destination IP address ទំហំវាគឺ32 bit តែ32 bit ពី0ដល់31ហ្នឹងហើយអ្នកនេះចាំហ្មងគឺទំហំវា32 bit អញ្ចឹងទៅបើគិតជា byte វិញ4 byte យើងដឹងហើយlike 1 byte គឺ8 bit អូខេឥឡូវចូលមើល IP សិនមកហើយខ្ញុំសូមបញ្ជាក់ឡើងនេះមួយទៀតយើងដឹងហើយទំហំវាគឺ32 bit អូខេប៉ុន្តែយើងរាប់ជា1 column អញ្ចឹងគេហៅ octet 1 octet ណាអញ្ចឹងទៅឧទាហរណ៍1 octet នេះ8 bit មួយនេះ8 bit 1 octet មួយទៀត8 bit ដែរ8បើថាបូកចូលគ្នាទៅ32 bit ដែរហើយបើយើងចង់សរសេរជា binary យើងអាចសរសេរចឹងបានហ្នឹងទៅហើយអានេះ all binary គេហៅ binary
ហើយពីព្រោះbinary វាបាក់មើលហើយយើងទៅសេជា like IP address វាត្រូវទៅសេជា dotted decimal វិញប៉ុន្តែបើថាយើងចង់ convert ទៅ binary ទៅមើលវាបានអញ្ចឹងទៅយើងអាចធ្វើបានណាហើយគាត់តែយើងទៅសេធម្មតាយើងសេជា dotted decimal អូខេឥឡូវនេះខ្ញុំនឹងបង្ហាញ example ដែលយើង convert ចេញពី dotted decimal អញ្ចឹងទៅ binary ទៅ hexadecimal អញ្ចឹង convert មិននិយាយទៅខ្ញុំបង្ហាញ example របៀបគេ calculate ក៏ convert like dotted decimal ទៅ binary អញ្ចឹងហើយខ្ញុំមិនធ្វើអី detail ណាទេប៉ុន្តែខ្ញុំគិតថាបងប្អូននៅសាលានឹងរៀនអាហ្នឹងច្រើនហើយអញ្ចឹងទៅខ្ញុំអត់waste your time ទេប៉ុន្តែខ្ញុំនឹងនិយាយ briefly ពីអាហ្នឹងដែរអូខេហើយយើងដឹងហើយមុនដំបូងឧទាហរណ៍យើងមាន IP 192.168 ហើយ .1.0 យើងទៅណាហើយ /24 អូខេហើយបើថា like មួយកលៈ octet នេះមួយកលៈនេះគេមិនហៅថា octet មែនទេ octet ហើយ octet នេះវាមាន8 bit មាន8 bit ទាំងអស់ហ្នឹង8 bit ទាំងអស់8 bit 8 bit ហើយកន្លែង0នេះក៏8 bit ដែរអូខេបូកចូលគ្នាទាំងអស់ស្មើនឹង32 bit អូខេទំហំ IPv4 ហ្នឹង32 bit ហើយបើយើងចង់ convert វាទៅ binary អញ្ចឹងខ្ញុំបង្ហាញបងប្អូនអានេះមើលតាមចេះទៅវាស្រួលជាងអូខេឥឡូវអូខេឥឡូវយើងចូលមើល example នេះទៅយើងចង់ convert 192 ទៅ binary សិនទៅអូខេឥឡូវ192 ទៅ binary ហើយ binary វាមាន value វាទៅ0 and 1 ហ្នឹងទេវា2ហ្នឹងទេអញ្ចឹងទៅយើងហើយមួយទៀតយើងក៏ដឹងថាមួយ octet វាមាន8 bit នៅ IPv4 ហ្នឹងមាន8 bit អូខេព្រោះមាន8 bit អញ្ចឹងទៅយើងអាចមើលចេះបានគូបាំងចេះទៅអូខេឥឡូវយើងដឹងថាមួយ octet វាមាន8 bit អញ្ចឹងទៅយើងអាចមើលចេះបានstart ពី0ទៅលេខ0ក៏បានលេខ1ក៏បានដែរប៉ុន្តែយើងឡើងម្ដង2យើងដល់យើងស្វ័យគុណ2ស្វ័យគុណ0វា0ហើយ2ស្វ័យគុណ1 2យើងទៅ2ស្វ័យគុណ2 4ឡើងម្ដង2យើង8 16 32ពីព្រោះ binary វាមានតម្លៃតែ2ទេអញ្ចឹងឡើងម្ដង2ហើយខ្ញុំគិតថាបងប្អូនរៀននៅសាលាច្រើនដែរព្រោះនេះអញ្ចឹងទៅខ្ញុំអត់បញ្យល់ច្រើនទេអូខេឥឡូវយើងដូចនិយាយអញ្ចឹងយើងបបែកវាទៅ8 bit ហ្នឹងយើងបបែកវាទៅ8អញ្ចឹងទៅអូខេយើងអានេះ4អញ្ចឹងទៅហើយដូចនិយាយអញ្ចឹង binary វាឡើងម្ដង2ហើយនៅហើយអាចដាក់ធ្វើចេះបានឧទាហរណ៍យើងចង់ដាក់រក192អូខេចង់ដាក់រក192ទៅ binary យើងអាចយក192ហ្នឹងយកទៅដកនៅលើពួកលើនេះបានយើងចាប់ផ្ដើមពីធំមុនទៅឧទាហរណ៍យើងយក192ដក128ហ្នឹងទៅបើដក128យើងដាក់វាមួយបើ192ដក128យើង calculate ទៅហ្នឹងស្មើ64ណាbasic 192ដក128អូខេស្មើ64បើស្មើ64យើងដាក់កន្លែង64មួយទៀតទៅយើងដកវាមកអស់ហើយមែនទេចឹងទៅអស់ហើយអានេះអស់ហើយចឹងទៅតម្លៃថាlike 192ទៅ binary គឺវាជា00ចឹងទាំងអស់ទៅមាន8មើល2 4 6 8តែ8ចឹងទៅ2
4 អាហ្នឹងគឺ like របៀបយើង convert ទៅពី decimal ទៅ binary ហើយមានរបៀបមួយទៀតយ៉ាងខ្ញុំបង្ហាញបងប្អូនអរគ្នាបើថាយើងចង់ convert អានេះមាន style មួយទៀត មាន style វា192 អូខេ192យើងអាចចែកអំពីបណ្ដោយទៅចែកអំពីពេលបើយើងចែកអំពីយើងមើលពីនេះមុនមើលពីកន្លែងលេខ0មុនទីទៅយើងចែកអំពីបើវាអត់មានសល់អីទេយើងដាក់0អញ្ចឹងទៅហើយចែកទៀតមកចែកអំពីទៀតបាន48អញ្ចឹងទៅដាក់ឡើង0នេះមួយទៀតទៅទៀតចែកទៀតហើយ4 0ទៀតចែកទៀត0ចែកពីទៀតអានេះក៏0ហើយ3 0ហើយចាំមើលពេលវាបានលេខ1បាន like ត្រូវយកអញ្ចឹងមើលចែក2យើងឃើញវាសល់កន្លះអញ្ចឹងទៅហ្នឹងមានន័យថាកន្លែងនេះគឺយើងដាក់លេខ1អញ្ចឹងទៅអូខេហើយយើងពេលចែកម្ដងទៀតយើងដាក់តែលេខ1ឯងយើងដាក់កន្លះនោះទេចែកលេខ2គេសល់ទៀតហើយសល់អញ្ចឹងទៅlastly យើងដាក់ឡើងលេខ1ទៀតទៅហើយហ្នឹងគឺ192ហ្នឹងឯងអញរបៀបពីយើងអាច convert វាបានទី1យើងអាចថាយើងអាចដូរវាបានហ្នឹងឯងហើយទី2តែអាចប្រើចែកអញ្ចឹងទៅតើមានអាណសល់អញ្ចឹងយើងដាក់លេខ1ហ្នឹងអញ្ចឹងអូខេឥឡូវយើងចូលមើលចង់ convert 168ម្ដងអូខេទី2ម្ដងoctet ទី2ម្ដងយើងចង់ convert ហ្នឹងម្ដងហើយធ្វើដូចដែរអញ្ចឹងយើងមិនមែនទឹក2ចង់ដកក៏បានចង់ចែកក៏បានបើថាយើងចង់ដកយើងដក128មុនទៅមែនទេពីព្រោះ128ហ្នឹងវាធំជាងគេដក128មុនហើយ168ដក128សល់ប៉ុន្មានយើងលុបឲ្យចោលសិនទៅ128សល់40គុតអូខេសល់40គុតយើងអាចដក64ក៏បាន32ក៏បានអូខេរើសមួយណាក៏បាន2ហ្នឹងប៉ុន្តែបើយើងឥឡូវយើងសាកដក64សិនមក64ដកបើសេមិញមិន40គុត24យើងដក32វិញពេលខ្លះខ្ញុំអត់ចូលចិត្តធ្វើអា method នេះវាយើងត្រូវដកមួយណាត្រឹមត្រូវម៉ែមកយើងមិនសូវធ្វើអា method ហ្នឹងតែយើងមិនសូវចូលចិត្តហើយឥឡូវសល់8ដក8ទៀតទៅ0ណាប៉ុន្តែមែនទេទៅយើងត្រូវដកកន្លែងនេះវិញទេយើងត្រូវដកកន្លែងនេះមុនទេកន្លែងនេះលេខ0វិញឥឡូវយើងសាកធ្វើsorry ខ្ញុំទៅប៉ែទីបងប្អូនប៉ុន្តែនេះយើងសាកប្រើ method យើងមុនយើងចែកម្ដង168ចែកម្ដង2អូខេចែក2 84វាមានសល់អីទេអត់មានកតុយអីទេអញ្ចឹងអានេះលេខ0ទេមែនទេអូខេលេខ0ហើយអានេះលុបចោលសិនទៅលេខ0ហើយបើយើងចែកតទៀតចែក2ទៀតអូខេចែក2 42 0ដែរចែកតទៀត21 0ដែរចែកតទៀតនេះសល់ហើយដាក់លេខ1បណ្ដោយទៅហើយយើងបងប្អូនចាំឲ្យយើងដាក់លេខនេះយើងដាក់លេខ10វិញអូខេដាក់10ហើយចែក2ហើយសល់5អូខេសល់5លេខ0ហើយបើយើងចែកតទៀតណាសល់កន្លះចឹងទៅមានន័យថាអានេះលេខ1
ហើយ2ចែក2ស្មើ1វាអត់សល់អីទេចឹងនេះលេខ0ហើយ1ចែក2ហើយលេខនេះ1អូខេ so yeah so ទាំងអស់ហ្នឹងគឺស្មើនឹង168 in decimal អូខេឥឡូវឧទាហរណ៍គេឲ្យយើង binary នេះម្ដងគេឲ្យយើង convert ទៅ decimal ណាហើយដូចតែមុនហ្នឹងចឹងយើងអាចប្រើអានេះបានដែរឧទាហរណ៍ចឹងយើង start ពី0start ពី0យើងមិននេះ2ស្វ័យគុណ0ណានិយាយទៅយើងរកវាចេះទេ1 2 3ណាហើយcòn 2ស្វ័យគុណ2ស្វ័យគុណ3ចឹងទៅបើថា2ស្វ័យគុណស្វ័យគុណ0វាមិនលេខ0ក៏លេខ1ចឹងទៅមែនទេហើយនេះលេខ2 2ស្វ័យគុណ2 4 3 8អូខេបើថាអានេះគឺ4 5 6 7 2 ចឹងទៅហើយបើថានេះ16 32ហើយខ្ញុំ break it down ណា64ហើយ128ហើយបើថាយើងចង់ convert វាទៅ decimal យើង pick អាណាមានលេខ1ទៅមែនទេអូខេអញ្ចឹងមានន័យថាមាន1អត់តែកតុយនេះទេអូខេចឹងយើងអាចបូកវាទៅយើងបូកអាណាមាន1ហ្នឹងទៅអូខេហើយដល់ calculator បូកប្រយទៅ128បូក4បូក32បូក16បូក8ហើយបូក4ហើយបូក2អូខេយើងអត់បូកកន្លែងកតុយនេះទេព្រោះកតុយនេះវាមិន0ឃើញទេវាស្មើ254ចឹងមានន័យថាទាំងអស់ហ្នឹងតម្លៃវា value វាទៅជា decimal គឺ254បើថាយើងចង់ convert វាទៅcheck មើលទៅ decimal វិញម្ដងទៀតក៏បានយើងអាចប្រើmethod យើងមុនហ្នឹងក៏យើង like និយាយថាចែកវាបណ្ដោយចែក2ចែកមុន vote ដឹងបានទៅហើយណាពួកឡើងលេខ0ហ្នឹងមែនទេអូខេយើងស្ទាញមើលឡើងនេះទៅជប់កុំឲ្យវល់អូខេហើយយើងចែកមើល0នៅ1អីកន្លែងនេះចែកទៅដឹងសល់ហើយយ៉ាចែក2 3អូខេបើឲ្យចង់ check មើលចាំឆែកមើលឯងឲ្យចែកប៉ុណ្្នឹងទេតែឲ្យយល់ហើយយ៉ាអានេះ method របៀបពីរយើងអាចដកក៏បានយើងអាចប្រើចែកនោះក៏បានចឹងទៅអូខេហើយបើថាចង់មើល example មួយទៀតក៏បានដល់មាន0ចឹងទៅអានេះមាន8ខ្ទង់មែនទេចឹងទៅពីជុំអានេះ5ហ្នឹង8ខ្ទង់ចាលុប1ទៅអូខេហើយយើង convert វាទៅអានេះ1ទៅហើយនេះ16 32 128បូកទៅប៉ុណ្្នឹងទៅចេញមើលបូកវាប៉ុន្មានតើប៉ុណ្ណា128បូក32បូក1 161យ៉ាតែប៉ុណ្្នឹងឯងយ៉ាអូខេឥឡូវយើង summarize IPv4 ទំហំវា32 bit ហើយ1 octet ស្មើនឹង8 bit មែនទេ8 bit ហើយឧទាហរណ៍ឡើងនេះចឹង168 ដក1ចឹងទៅអូខេវាមាន1 2 3 4 octet ចឹងទៅ8 ស្មើ32
ឥឡូវអ្នកឲ្យបែរដឹងហើយបើថាយើងដាក់លេខ1ទាំងអស់នៅក្នុង8មក octet ហ្នឹងតម្លៃបើយើងបូកវាចូលនេះទាំងអស់វាស្មើនឹង255ចឹងទៅមានន័យថា8 bit ហ្នឹងវាដាក់បានតែតម្លៃ255ទេmaximum វាហ្នឹងអញ្ចឹងហើយបើថា8ហ្នឹងទៅជាលេខ0ទាំងអស់អាហ្នឹងអ្នកដឹងហើយវា0យប់ហើយមួយទៀតអាកន្លែងslash ហ្នឹងបើទៅ192.168.1 នេះហើយ /24 ខ្ញុំមិនប្រាប់កន្លែង slash ហ្នឹងវាមិនឲ្យយើងប្រើវាសម្រាប់ប្រាប់ថាកន្លែងណា network កន្លែងណា host ចឹងទៅអូខេហើយយើងក៏ដឹងថា IPv4 ទំហំវា32ចឹងទៅបើដកlike 32ដក32ដក24វាមិនសល់8ចឹង8ហ្នឹងឯងអាកតុយហ្នឹងឯងវាចង់និយាយថាកតុយហ្នឹងឯងគឺជា host អូខេគឺជា host ហើយបើថា the last 3 octet ហ្នឹងបូកចូលគ្នា24មែនទេ8 + 8 + 8ស្មើ24ចឹងទៅអាហ្នឹងគឺជាnetwork អាហ្នឹងគឺជា network អូខេឥឡូវចូលមើល example មួយទៀតប្រើ IP ដែរប៉ុន្តែគាត់ថាកន្លែង slash ក្រោយនេះយើងប្រើ16ម្ដងហើយយើងក៏ដឹងដែរអាហ្នឹងយើងប្រើសម្រាប់ប្រាប់ថាកន្លែងណា network កន្លែងណា host ហើយមួយទៀតយើងក៏ដឹងដែរថា IPv4 ទំហំវា32 bit ចឹងទៅយើងអាចដក32ហ្នឹងទៅមែនទេសល់16មានន័យថានៅក្រោយហ្នឹងមក octet វា8 bit មែនទេ8 + 8ចឹងទៅ2ហ្នឹងវាតំណាងឲ្យ host ហើយកន្លែងដូចតែគ្នាដែរទេវាតំណាងឲ្យ network វិញអូខេតំណាងឲ្យ network អូខេហើយមួយទៀតអ្នកនរក៏ដឹងដែរoctet like មកកន្លែងនេះនិយាយដែរមក octet អាហ្នឹងគេហៅថា octet មក octet វា8 bit មែនទេវា8 bit ហើយយើងក៏ដឹងដែរបើថា8 bit ហ្នឹងវាមិនមាន like 128ដល់0ជាងទៅណាបើថាយើង8 bit ហ្នឹងវា like លេខ1ទាំងអស់មែនទេលេខ1ទាំងអស់វាមិន255ចឹងណាចឹងខ្ញុំចង់និយាយថាមក octet ហ្នឹងវាអាចទៅពីលេខ0ទៅដល់255ចឹងណាអូខេហើយនិយាយទៅវាអាចឧទាហរណ៍16ហ្នឹងវាមិនអូខេឥឡូវឧទាហរណ៍16ហ្នឹងhost វាមិន the last two octet អូខេ last two octet អាណាក្រោយពីនេះចឹងទៅហើយពីមុខនេះ network sorry ខ្ញុំសេះអាក្រក់ដែរអានេះ host បើតែបើយើងចង់ឡើង like ឡើង address ឡើងអីចឹងយើងមិន start ពីនេះមុនពីកន្លែងលេខ0នឹងមុនមែនទេចឹងទៅឧទាហរណ៍យើង like ពី0នឹងដល់ 255 ចឹងទៅ255វាពេញឯងឧទាហរណ៍ចា 192.168.1.255 អាហ្នឹងពេញហើយចឹងទៅត្រូវឡើងដល់កន្លែងនេះមួយទៀតកន្លែងលេខ1នេះម្ដងអូខេហើយអ្នកអស់នេះសម័យទៅអូយពេញរហូតទៅដល់ចេះទៅអាហ្នឹងវាពេញហើយចឹងអីចឹងអាហ្នឹងcòn example ហើយប៉ុន្តែបើនេះវាស្អីណាទៅ podcast វិញអាហ្នឹងចាំនិយាយទៀតយើងនិយាយតែឥឡូវយើងcònចង់ប្រាប់អ្នកអស់នេះចឹងទេព្រោះ like ដូចនិយាយចឹងមក octet វាមាន8 bit មក octet វាមាន8 bit ហើយការខ្ញុំរៀនខ្ញុំវល់ដែរព្រោះខ្ញុំភ្លេចកន្លែងហ្នឹង detail កន្លែងហ្នឹងវាមាន8 bit អូខេហើយអញ្ចឹងទៅឧទាហរណ៍ដូចមិញចឹង
168.1.0 slash 24 các bạn slash 16 các bạn đây là slash 24 vì mình host vì này cho nên what ha like vì mình làm lại tại episode đó thu ấy file á cho nên vì bỏ IP nó một bánh vì chợ vì mình chẳng mà nè cái file những từ mình trong chạy lại vấn đề yeah. Ok là xử lý mình mùi tiết bậy mà đón ok còn bậy mà đón chân tới mình đây là bậy tôi ní vì tôi chỉ host hay nên nó cứ chỉ network mà đón giúp thì tới đừng vậy chứ cái tôi nó quyền dừng tục ra phạt lại nè network lại nè hosting từ vì mình đồ chưa slash 24 slash 16 hay nên slash 8 chân từ vậy nè ok ở đó dân ban mơ PIP คล้ายហើយបើថាយើងមកមើល like diagram យ៉ាងវិញnetwork ទី1នេះអាហ្នឹងវា IP network ទី1មែនទេ IP ទី PC1 PC2 ហើយនឹង IP របស់interface របស់ router ហ្នឹងទៅហើយ network ទី2គឺអញ្ចឹងដែរវាដូចតែ IP like នៅ network ទី1ទេប៉ុន្តែខុសតែអ្វីដែលខុសគ្នាគឺ network address វិញឃើញទេកន្លែងនេះ .2 កន្លែងនេះ .1 ហ្នឹងទៅអូខេណែនេះយល់អីអូខេឥឡូវយើងចូលមើល IPv4 class ម្ដងហើយ IPv4 class ហ្នឹងគេបែងចែកវាទៅជា5អ្នកអស់នេះពី A ដល់ E អូខេហើយបើថាយើងចង់ដឹង IP យើងនឹងជា class អីគេយើងអាចមើល the first octet បាន octet ដំបូងឧទាហរណ៍ក្រោមនេះចឹងបើថាយើង like example បើថាយើង 192.168.1 នេះចឹងទៅបើថាយើងមើល the first octet យើងមើលអាដំបូងគេមែនទេអញ្ចឹង 192 អញ្ចឹងមានន័យថាវាជា class C ហើយខ្ញុំ like ចង់និយាយថា like ពី 192 ហ្នឹងពី 192 ហ្នឹងរហូតទៅដល់ 223 គឺជា class C យ៉ា range វាចង់និយាយចឹងណាអញ្ចឹងទៅដូចតែ class B ដែរទេពី 128 រហូតទៅដល់ 191 អូខេនិយាយទៅខ្ញុំចង់និយាយថាពីលេខ 128 ហ្នឹងរហូតទៅដល់ 191 ហ្នឹងគឺជា class B អូខេវាដូចតែ class ទាំងអស់ហ្នឹងឯងlike rule វាខ្ញុំចង់បញ្ជាក់ឡើងហ្នឹងតែនៅត្រូវចាំដែរឧទាហរណ៍យើងទៅ 129 ហ្នឹងទៅអាហ្នឹងនៅតែ class B ដែរទេហើយយើងអាចដាក់ IP អីដែរទៅអញ្ចឹងណាហើយ yeah ហ្នឹងជា class B ហើយបើថា class A ពីលេខ1រហូតដល់ 126 អូខេអញ្ចឹងទៅពីលេខ1រហូតដល់ 126 អញ្ចឹងទៅបើថាយើង10.10.1 0អញ្ចឹងទៅអាហ្នឹងនៅតែ class A ដែរអូខេយើងដឹងហើយ range វាពី1ដល់ 126 អាហ្នឹង class A ហើយពី 128 ដល់ 191 អាហ្នឹង B វិញហើយពី 192 រហូតដល់ 223 អាហ្នឹងគឺជា class C អូខេឥឡូវអ្នកនរអស់គ្នាដឹងថា class ហ្នឹងគេបែងចែកមិនអីហើយមួយទៀតក៏យើងដឹងថាបើថា IP ហ្នឹងគេឲ្យមកអញ្ចឹងយើងមើលតែ first octet ទៅយើងដឹងថា IP ហ្នឹងវានៅ class មួយណាហើយឧទាហរណ៍យើង 192 យើងទៅអាហ្នឹងគឺ class C ចឹងទៅប៉ុន្តែយើងត្រូវចាំថាពី 192 រហូតដល់ 223 ចឹងទៅអូខេអាហ្នឹងគឺជា class C ហើយមួយទៀតខ្ញុំនិយាយឥឡូវហ្នឹងខ្ញុំនិយាយតែពី A ដល់ C នោះទេក្នុងវីដេអូហ្នឹងនៅ like class D គេហៅថា multicast address ហើយនឹង class E គេហៅថា like experimental អាហ្នឹង reserve address E ហ្នឹងយើងបាននិយាយទេប៉ុន្តែ D យើងនឹងនិយាយពីវានៅមេរៀនក្រោយទៀតប៉ុន្តែឥឡូវយើង focus នៅពី A ដល់ C សិនទៅអូខេឥឡូវយើងមកមើល concept មួយទៀតដល់នេះសូមចាប់អារម្មណ៍មកមើល class A
range វាមិនពីលេខ1រហូតដល់126 អូខេហើយបើថាពី class A ចូលទៅ class B វិញវា start ពី128ដល់191វិញនៅនេះឃើញបាត់ address មួយអត់បាត់127បាត់127មួយហើយ127ហ្នឹងគេយើងយកវាប្រើសម្រាប់loopback address ហើយអ្នកហើយឃើញ range វាពី127រហូតដល់255ពេញ octet អស់ហ្នឹងអូខេហើយយើងប្រើវាសម្រាប់យកទៅតេស្ត network stack យើងនេះអាចសម័យមើលទៅជា OSI model បានអូខេឥឡូវយើងមើល example មួយបើថាយើងចង់ ping ទៅ loopback address មួយអូខេវានឹងញ៉ាំនេះឃើញវានឹង ping ទៅ address ខ្លួនឯងហើយដូចខ្ញុំនិយាយចឹងវា ping ទៅ address ឯងដើម្បីតេស្តមើល network stack វាអាចកាត់ទៅជា OSI model បានមានមួយ stack អីចឹងហើយវាតេស្តមើលថា like Malay ហ្នឹងវាដំណើរការគ្នាអត់វាស្គាល់គ្នាអីចឹងទៅហ្នឹងcòn example និយាយទៅទេហើយនៅអរគឺឃើញដែរនៅក្រោមនេះlike speed វានេះ0 ចឹងទៅវាដូចពេលយើង ping like address មែនតើណា IP like ទៅ PC មួយទៀតអីចឹងទៅចឹងហើយបើថាexample ទី2ខ្ញុំ pick random IP នៅក្នុង range វាហ្នឹងក្នុង range loopback address ចឹងទៅដូច the example ទី1ដែរទេវានឹង test network stack អូខេឥឡូវclass A វាមាន prefix ហ្នឹងaside ខ្ញុំនិយាយប្រាប់មុនហ្នឹង prefix បើថា class A វាមិននេះ8កន្លែង class A ហើយ range វាពីលេខ1ដល់126អូខេបើថា class B 128ដល់291ហើយ slash 16អានឹង prefix វា cider វាហ្នឹងបើថាC វិញ class C យើងតពី191ទៅហើយទៅដល់223ណា223ហើយ prefix វាក៏ cider ហ្នឹង24ហើយនេះជា table មួយទៀតឲ្យឃើញហើយclass A prefix វា /8 B 16 C 24ហើយ range វាគឺដូចខ្ញុំបាននិយាយហើយអូខេឥឡូវបើយើងមើល IP វិញបើ /8 class A ហ្នឹងវាមិន like កតុយ3ហ្នឹងវាមិន host មែនទេវាមិនសម្រាប់ host សម្រាប់ឧទាហរណ៍ counter យើងអីចឹងនៅលើបណ្ដាញយើងទៅមែនទេគេថាក្រហមនេះគឺ network ហើយអ្នកnóiឃើញពេល like class A វាមាន host យើងដាក់ host បានកាន់តែច្រើនណាប៉ុន្តែយើងមាន network បានតិចវិញយើងបង្កើត network បានតិចវិញបើថា class C ចឹងទៅយើងបាន network ច្រើនប៉ុន្តែកន្លែង host នេះយើងបានតែ254ចឹងទេអូខេឥឡូវយើងមើល Wikipedia មើល class របស់ IP ហើយដូចនិយាយចឹងនៅ class A យើងមិន like បង្កើត host បានច្រើនប៉ុន្តែ network បានតិចវិញអូខេបើថានៅ class C យើងបាន network យើងបង្កើត network បានច្រើនប៉ុន្តែ host យើងបានតែ254ទេនៅកតុយហ្នឹងមែនទេហើយបើយើងមើល Wikipedia នៅ class A យើងមិនថាយើងបង្កើត network បានតិចប៉ុន្តែ host បានច្រើនវិញយើងមើលគេថា number network បាន128ទេអូខេហើយ number of address នៅក្នុង network ហ្នឹងបានច្រើនណាស់ប៉ុណ្ណឹងនិយាយទៅបើថានៅនៅ C number network គេបាន2លានចឹងទៅអូខេ
và thaនៅ host per network like number address per network យើងបាន256 អូខេឥឡូវខ្ញុំសូមបញ្ជាក់កន្លែងនេះតិចឧទាហរណ៍កន្លែង class C អញ្ចឹងគេដាក់ to file 256ប៉ុន្តែកន្លែងនេះខ្ញុំដាក់254វិញនិយាយទៅឥឡូវខ្ញុំសូម show example អ្នកនរគ្នាមូលហេតុអ្វីបានគេត្រូវការដក2 address ដើម្បីគេត្រូវការដក2 address កន្លែងហ្នឹងអូខេឥឡូវយើងចូលមើល example នេះយើងមើល class C សិនទៅហើយ process វាដូចគ្នាអស់នេះពួកពី class A ដល់ C អញ្ចឹងយើងពងនិយាយហ្នឹងវាដូចគ្នាទេប៉ុន្តែយើងដឹងថា class C យើងបង្កើត network បាន2លានអញ្ចឹងទៅអូខេនេះ network ហើយមួយទៀតhost host នៅក្នុង network ហ្នឹងយើងអាចបាន host ក៏ counter នៅក្នុង network ហ្នឹងបាន256ហើយខ្ញុំនិយាយថាយើងត្រូវការ like ដក2ត្រូវការដក2អាហ្នឹង rule វាឥឡូវខ្ញុំដាក់ rule ហ្នឹងសិនយើងត្រូវការដក2ចេញពី like the address វាហ្នឹង address network like ខាង host ហ្នឹងពីព្រោះ8 bit ឥឡូវព្រោះខ្ញុំនិយាយថាមួយ octet វាមាន8 bit មែនទេ octet យើង break down មកហើយមួយ octet 8 bit ហើយ8 bit ហ្នឹងវាមិនមានដល់0ដល់255អញ្ចឹងទៅបើ0 255ហ្នឹងអាហ្នឹងស្មើនឹង256ហ្នឹងហើយមែនទេប៉ុន្តែយើងត្រូវការដក2អូខេគេដក2ហ្នឹងមួយសម្រាប់network address មួយសម្រាប់ network address ហើយ2សម្រាប់ podcast address ហើយនេះ network address អញ្ចឹងទៅដូចនិយាយអញ្ចឹង rule វាយើងត្រូវការដក2សម្រាប់ network address មួយសម្រាប់ podcast address មួយហើយនៅនេះអាចសម័យចេះបានឧទាហរណ៍យើងអាចមាន2លាន network address network យើងអានេះមួយ network អញ្ចឹងទៅអូខេអានេះ network មួយទៀតអញ្ចឹងទៅ network ទី1 network ទី2កន្លែងនេះយើងថាមាន2 network number network អាចបាន2 network 2លាន network នៅក្នុង class C ហ្នឹងអូខេហើយ network ទី3អញ្ចឹងទៅអូខេមានច្រើនហើយយើងអាចប្រើបានប៉ុន្តែនៅក្នុង network network មួយហ្នឹងនៅក្នុង2លានហ្នឹង network មួយយើងអាចបង្កើតបាន256 host យើងអាចផ្ទុកបានឧទាហរណ៍យើងអាចមាន counter នៅក្នុង network មួយហ្នឹង256 counter អញ្ចឹងណាប៉ុន្តែ rule វាច្បាប់វាថាត្រូវការមានមួយសម្រាប់ network address មួយទៀតសម្រាប់ podcast address អូខេអញ្ចឹងយើងដាក់ផ្កាយនេះអញ្ចឹងទៅយើងតំណាងឲ្យ network អញ្ចឹងទៅហើយនេះសម្រាប់ podcast អញ្ចឹងទៅអូខេឥឡូវយើងចូលមើល break it down តិចសិនទៅឥឡូវមើល IP នេះ IP កន្លែងនេះ192.168.1.0/24 ហ្នឹងទៅហើយបើយើងមើល the first octet ហើយយើងដឹងហើយ range វាបើ192ដល់223អាហ្នឹងគឺជា class C អូខេ class C ហើយក៏វាប្រាប់ដែរកន្លែង prefix នេះ class 24ហ្នឹងអាហ្នឹងគឺជា class C ហើយមួយ octet វា8 bit អូខេ8 bit វាអាចទៅជាលេខ1ទាំងអស់ក៏ជាលេខ0ទាំងអស់ចឹងទៅហើយអាហ្នឹងវាតម្លៃពីលេខ0ទៅដល់255ហើយបើយើងរាប់ពី0ដល់255ហ្នឹងតម្លៃពិតវាគឺ256ប៉ុន្តែrule ក៏ច្បាប់គេថាគេឲ្យយើងដក2ចេញពី maximum IP ហ្នឹងឧទាហរណ៍អានេះហ្នឹងវាមិន256គេឲ្យយើងដក2ចេញពី256សម្រាប់ network address មួយហើយនិង podcast address មួយអូខេហើយមួយទៀតយើងក៏ដឹងដែរ class C វាអាចបង្កើតបាន2លាន network ចឹងទៅហើយនៅក្នុង2លាន network ហ្នឹង network មួយយើងអាចផ្ទុកបាន256 host ប៉ុន្តែយើងដឹងហើយយើងត្រូវការដក2សម្រាប់network address ហើយនិង podcast address ហើយនៅនេះឃើញហើយឧទាហរណ៍នេះអញ្ចឹង192.168.1 ហើយដល់ 0 ហ្នឹងអានេះគឺជា network ទី1ហើយនេះគឺជា network ទី2អញ្ចឹងទៅហើយយើងត្រូវការដក2មែនត្រូវការដក2
ចឹងទៅឧទាហរណ៍យើងដក2ពី256ហ្នឹងយើងមិនស្មើ254មែនទេ254អញ្ចឹងទៅមានន័យថាពីលេខ1រហូតទៅដល់254ហ្នឹងយើងអាចប្រើបានយល់ទេយើងអាចប្រើបានអញ្ចឹងទៅមានន័យថាឧទាហរណ៍កុងទ័រទី1ហ្នឹងទៅកុងទ័រទី1វាមិន .1 នេះ .2 អីហ្នឹងរហូតទៅដល់254អូខេនិយាយទៅបើថាយើងចង់ឲ្យ IP ទៅកុងទ័រមួយយើងមិនឲ្យលេខ0ហ្នឹងទេលេខ0ហ្នឹងគឺតំណាងឲ្យ network address នោះទេចង់បញ្ជាក់ឡើងហ្នឹងអ្នកនរគ្នាបញ្ជាក់ឡើងហ្នឹងព្រោះមួយទៀតបើថា .255 អាហ្នឹងគឺជា podcast address វិញយល់ទេខ្លាចតែវល់នេះឡើយយើងមើលចូលវិញបើថាគេមិនឲ្យយើង256មែនទេយើងដក2ចឹងទៅដក2ចឹងទៅយើងនឹងសល់254អូខេចឹងទៅមានន័យថាយើងអាចប្រើបានតែពី1ទៅដល់254ទេហើយយើងក៏ដឹងដែរថាអា2ហ្នឹងអា2 address គេដកហ្នឹងអា2 address គេដកហ្នឹងវាមិនសម្រាប់ network address មួយហើយមាន podcast address មួយចឹងទៅមែនទេហើយកន្លែងកន្លែង podcast ហ្នឹងឯងគឺជាអា .255 វិញចឹងអញ្ចឹងហើយបើថាកន្លែង network ចឹងវិញគឺអាកតុយ .0 ហ្នឹងឯងកតុយ 0 ហ្នឹងឯងដូចជាលេខ1ទៅដល់លេខ2ចឹងទៅហើយមិនវាទៅដល់លេខ2ពីព្រោះឥឡូវពេលយើងពីព្រោះឥឡូវបើថា 192.168.1 វាពេញអីណាវាពេញហ្នឹងអាហ្នឹងគឺ podcast ហ្នឹងហើយវាឡើងមួយទៀតវាឡើងមកនេះវិញហ្នឹងមែនទេយល់ចង់និយាយចឹងហើយគ្រប់ពេលវាឡើងមកដល់នេះពីរម្ដងអាហ្នឹងវាមិនឡើងទៅ network មួយទៀតមែនទេអាហ្នឹងវាមិនឡើង network មួយទៀតប៉ុន្តែកន្លែង0ហ្នឹងឯងចង់និយាយថាវាគឺជា network address ជា network address អូខេហើយ network address អាហ្នឹងលេខ0ហ្នឹងឯងយល់ទេអញ្ចឹងទៅគាត់ថាវាដូរទៅកន្លែងនេះទេវាដូរទៅកន្លែងលេខបន្ទាប់ពី0ហ្នឹងទេហើយ podcast address ដូចនិយាយអញ្ចឹងវា .255 អញ្ចឹងទៅកតុយកតុយ IP ហ្នឹងគឺជា podcast address ហ្នឹង .255 ខ្ញុំគាត់តែប្រាប់អ្នកអរនេះប៉ុណ្្នឹងសិនទេវីដេអូក្រោយទេខ្ញុំនឹងនិយាយ detail ពីពួកអា podcast និង network ហ្នឹងទៀតតែខ្ញុំចង់ឲ្យយល់ត្រួសសិនឥឡូវ network ហ្នឹងឧទាហរណ៍យើងមិនដឹងថានេះ .0 ហ្នឹងវាជា network ហ៎ network ទី1ហ្នឹងសម្គាល់ network ទី1 ID វាហ៎មែនទេមូលហេតុអ្វីយើងត្រូវការ network និង podcast ហ្នឹងទី1 network ហ្នឹងយើងត្រូវការវាដើម្បីឧទាហរណ៍យើងអាចទៅនិយាយជាមួយ network ផ្សេងទៅយើងអាចដឹងថាតន្ន័យហ្នឹងចេញពី network មួយណាចឹងនិយាយមាន ID វាចឹងទៅអូខេចំណែកឯ podcast យើងប្រើវាសម្រាប់ពេលណាយើងចង់ឧទាហរណ៍ពេលណាយើងចង់ send តន្ន័យមួយហ្នឹងនៅក្នុង network យើងមួយតូចនេះណាក្នុង network ហ្នឹងទៅគ្រប់កុងទ័រទាំងអស់នៅក្នុង network យើងកុងទ័រទាំងអស់នៅក្នុង network យើងអាហ្នឹងយើង send ទៅ podcast address មួយហ្នឹងហើយយើងក៏បាននិយាយដែរអា podcast address មួយហ្នឹងយើងនៅក្នុងinternet line switching អា podcast address ហ្នឹងវាមានឧទាហរណ៍ IP ហ្នឹងវាមិនត្រូវឧទាហរណ៍ IP 192.168 ហើយ 255 យ៉ាងទៅមែនណាអានេះគឺជា podcast មែនណាដូចនិយាយចឹង podcast ណាតែអានេះដកចេញមកពីអា192នេះមែនទេអូខេហើយMAC address វាបើថាបើវាជា podcast address MAC address មិនទៅជា FOS ហ្នឹងមែនទេ
ពីព្រោះយើងបាននិយាយនៅក្នុងinternet lane switching ណាឥឡូវ process វាតែប៉ុណ្្នឹងទេហើយយើងនឹងនិយាយថែមពីវានៅវីដេអូក្រោយមួយទៀតព្រោះគាត់ថាវីដេអូនេះកាន់តែវែងហើយបើយ៉ាងនេះហើយយល់តែប៉ុណ្្នឹងសិនទៅបានហើយបើថាយើងត្រូវការមាន ID សម្រាប់សង្គម network ហើយមួយទៀតយើងត្រូវការ podcast address ហ្នឹងសម្រាប់podcast ទៅគ្រប់ឧបករណ៍ទាំងអស់នៅក្នុងបណ្ដាញយើងហ្នឹងទៅមែនទេហើយមូលហេតុហ្នឹងឯងមិនយើងត្រូវការដក2ចេញពី256ហ្នឹងណាអូខេហើយនិយាយទៅបើថាអ្នកនរវល់អីចាំជួយប្រាប់ខ្ញុំផងនៅក្នុង comment ខ្ញុំតបបាននេះថ្មីឥឡូវធ្វើគូធ្វើអីណាដឹងតែឲ្យចូលចិត្តstyle នេះអត់ទេចាំជួយប្រាប់ខ្ញុំផងក៏យើងគួរទៅធ្វើslide ធម្មតាវិញតែហើយចាំយើងចូលមើល slide សិនណាអូខេឥឡូវយើងមុនចូលវីដេអូយើងចូលមើល net mask សិនហើយអាហ្នឹងជាពេលយើង configure like IP នៅក្នុង Cisco device យើងត្រូវការដាក់ net mask ហ្នឹងហើយអ្នកនេះឃើញនៅក្រោមនេះclass A ដល់ C ចឹងទៅបើថានៅ class C យើងត្រូវការដាក់ 2Wi-Fi ពេញហើយដល់ 0 ចឹងទៅហើយបើថាបើយើងមើលទៅជា binary យើងអាចឃើញជា like លេខ1ទាំងអស់ចឹងទៅបើលេខ1ទាំងអស់អាហ្នឹងជា 2Wi-Fi មែនទេហើយបើថាលេខ0ជាលេខ0ហ្នឹងឯងហើយមួយទៀត network address ខ្ញុំបាននិយាយដែរនៅមុនហ្នឹងប៉ុន្តែដូចនិយាយចឹង network address host portion ឧទាហរណ៍កន្លែង class C ហ្នឹង host portion វាមិនកន្លែង0ហ្នឹងមែនទេកន្លែង host ហ្នឹង host portion វាទៅជាលេខ0ទាំងអស់ហើយពេលណាដែល host portion ហ្នឹងទៅលេខ0ទាំងអស់វាជា network address វិញដូចយើងនៅក្រៅអញ្ចឹងវាកើតកន្លែង/24 class C គឺ host portion វាទៅ0ទាំងអស់ហ្នឹងជា network address អូខេហើយ network address cannot be assigned ទៅ host មានន័យថា network address .0 ហ្នឹងយើងដាក់ទៅ host អត់កើតទេដាក់ទៅ computer យើងអត់កើតទេឧទាហរណ៍បើថាយើងចង់ឲ្យ IP ទៅ computer យើង .1 ក៏ .2 ចឹងទៅហើយបើថាចង់ទៅ device ផ្សេងយើងអាចឧទាហរណ៍នៅ router យើងដាក់ 254 ចឹងទៅមែនទេអាហ្នឹង range វាយើងដឹងហើយពីលេខ1ទៅដល់ 254ហើយមួយទៀតpodcast address host portion កន្លែង host portion ក្រោយហ្នឹងវាលេខ1ទាំងអស់មានន័យថាពេលណា host portion នៅក្រៅនេះវាលេខ1ទាំងអស់វា podcast address ហើយ podcast address ក៏វាអត់ដាក់នៅ host បានដែរហើយអ្នកនរចាំឲ្យកន្លែង host portion ហ្នឹងខ្ញុំចង់និយាយកន្លែងកតុយនេះពេលណាកតុយហ្នឹងលេខ1ទាំងអស់ហ្នឹងជា podcast វិញតែនិយាយចឹងហើយ podcast address យើងដឹងហើយពេលណាយើងនេះជា IP របស់ podcast address វាមិនកតុយដល់ 2Wi-Fi ហើយពេលណាcenter IP ហ្នឹងវានឹងប្រើ MAC address ដែរហ្នឹងឯងវានឹង send ទៅគ្រប់ឧបករណ៍ទាំងអស់នៅលើបណ្ដាញមូលដ្ឋានយើងមួយហ្នឹងអូខេ so វីដេអូខ្ញុំមានប៉ុណ្្នឹងសិនឯងអរគុណច្រើនអ្នកនរដែលបានមើលវីដេអូខ្ញុំដល់ចប់ខ្ញុំនឹងធ្វើវីដេអូមួយទៀតតពី IP មួយហ្នឹងនិយាយទៅយើងនិយាយតាមអស់ទេមានច្រើនទៀតបើតែយើងនិយាយទូសិនទេនៅវីដេអូនេះចង់អ្នកនរយល់ពី basic វា class សិនទៅហើយយើងចូលវីដេអូក្រោយយើង build up ពីហ្នឹងទៅអូខេហើយអរគុណច្រើនអ្នកនរបានមើលដល់ចប់ហើយបើខ្ញុំនិយាយអីខុសក៏ឲ្យ feedback ខ្ញុំផងដែរតែបើថាចូលចិត្តវីដេអូខ្ញុំចាំជួយចែករំលែកគ្នាយើងផងហើយអរគុណច្រើន